ថ្ងៃនេះមកចែករំលែកបងប្អូនទាំងអស់គ្នាពីរបៀបធ្វើនំល្ពៅបែបណាឲ្យមានរសជាតិឆ្ងាញ់ហើយថ្ងៃនេះខ្ញុំមានវិចផងខ្ញុំមានដាក់ចំហុយនៅលើចានផងខ្ញុំមានដាក់នៅក្នុងកន្ទោងផងបងប្អូនឥឡូវនេះយើងចាប់ផ្ដើមលាយគ្រឿងតែម្ដងបងប្អូនដោយសារល្ពៅរបស់យើងខ្ញុំបានឈូសជាសរសៃបែបនេះរួចហើយយើងដាក់នៅក្នុងចានមួយអញ្ចឹងមកបងប្អូនបន្ទាប់ពីយើងដាក់ល្ពៅចូលក្នុងចានអញ្ចឹងហើយមកខ្ញុំបន្ថែមជាមួយនឹងម្សៅខ្សាយបន្ទាប់ពីយើងដាក់ម្សៅរួចហើយខ្ញុំបន្ថែមជាមួយស្ករសហើយនឹងអំបិលបន្តិចទៀតបងប្អូននៅពេលដែលដាក់គ្រឿងទាំងប្រមាណមុខនឹងចូលគ្នារួចហើយខ្ញុំកូរច្របល់ឲ្យសព្វជាមួយល្ពៅយើងសិនឲ្យម្សៅហើយនឹងស្ករយើងនឹងឲ្យសព្វមួយល្ពៅតិចសិនបានខ្ញុំបន្ថែមជាមួយនឹងខ្ទិះដើមនៅពេលដែលយើងដាក់ខ្ទិះដើមចូលហើយយើងចាប់ផ្ដើមច្របល់អញ្ចឹងមកបងប្អូនយើងច្របល់ល្ពៅជាមួយនឹងខ្ទិះដូងរបស់យើងនឹងហើយនឹងម្សៅនឹងឲ្យសព្វល្អបែបហ្នឹងមកបងប្អូនដល់ពេលដែលយើងច្របល់ល្ពៅនឹងម្សៅស្ករសខ្ទិះដូងអីចឹងចូលគ្នាសព្វល្អហើយខ្ញុំបន្ថែមជាមួយនឹងដូងខ្ចីបងប្អូនហើយចំពោះដូងខ្ចីយើងកោសជាសរសៃអញ្ចឹងមកបងប្អូនយើងច្របល់ដូងរបស់យើងនឹងឲ្យសព្វល្អមកបងប្អូននៅពេលដែលដូងសព្វល្អជាមួយនឹងសាច់ល្ពៅរបស់យើងហើយឥឡូវនេះខ្ញុំចាប់ផ្ដើមវេចតែម្ដងបងប្អូនចំពោះការវេចនំល្ពៅរបស់យើងគឺខ្ញុំវេចបែបនេះនៅពេលដែលវេចនំល្ពៅបដាអញ្ចឹងក៏នឹកឃើញបដាដែរបងប្អូននឹកឃើញកាលពីក្មេងម៉ែគាត់វេចនំល្ពៅអញ្ចឹងហើយគាត់ចំហុយហើយគាត់ឲ្យយកទៅលក់ហើយចំពោះនំល្ពៅរបស់ខ្ញុំវេចបែបនេះខ្លះបងប្អូនបន្តពីខ្ញុំវេចបែបនឹងហើយខ្ញុំធ្វើកតោងបែបនេះហើយខ្ញុំយកទៅចំហុយហើយចំពោះការចំហុយរបស់ខ្ញុំនេះខ្ញុំដាក់កតោងបែបនេះដោយសារខ្ញុំចង់ស្រោចខ្ទិះពីលើបងប្អូនអញ្ចឹងហើយខ្ញុំអត់សូវវេចនៅក្នុងផ្លុកចេកច្រើនទេខ្ញុំវេចតែប្រមាណនំទេឥឡូវនេះបន្តពីយើងវេចរួចហើយខ្ញុំចាប់ដើមដាក់ចំហុយបងប្អូនខ្ញុំចំហុយនៅជាន់ខាងក្រោមអញ្ចឹងមកហើយខាងលើនេះខ្ញុំរៀបនំដែលយើងដាក់កតោងបែបនេះយើងរៀបចំហើយយើងធ្វើការចំហុយបងប្អូនអាចប្រើរយៈពេលពី20ទៅ25នាទីគឺល្ពៅរបស់យើងឆ្អិនហើយបងប្អូនពេលដែលនំល្ពៅយើងឆ្អិនល្អហើយខ្ញុំចាប់ដើមយកខ្ទិះមកស្រោចពីលើហើយចំពោះការធ្វើខ្ទិះនេះបងប្អូនអាចបន្ថែមជាមួយនឹងម្សៅឆាបន្តិចទៅហើយបងប្អូនថែមអំបិលមួយចុងស្លាបព្រាកាហ្វេអីតិចទៀតទៅដើម្បីឲ្យខ្ទិះរបស់យើងហ្នឹងវាទន់បានល្អហើយនឹងខាប់បានល្អនៅលើសាច់នំរបស់យើងបងប្អូនបន្ទាប់ពីយើងស្រោចខ្ទិះហើយបងប្អូនអាចចំហុយថែមពី3ទៅ4នាទីអីចឹងទៀតទៅខ្ទិះរបស់យើងឆ្អិនហើយបងប្អូនThank you.
ឆ្អិនរួចរាល់ហើយបងប្អូនសម្រាប់នំល្ពៅរបស់ខ្ញុំថ្ងៃនេះឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំដាក់នៅលើកូនកញ្ច្រែងតូចបែបនេះមើលហើយចំណងដែរអត់បងប្អូនបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ like និង share វីដេអូរបស់ខ្ញុំផងណា